នៅសន្តានចិត្តរបស់បដិជនទេហើយនឹងអាចារ្យវត្តនៅទីនេះក៏លោកល្អចំពោះយើងរាល់គ្នាហើយក៏ខ្ញុំគិតថាបងប្អូនបានលើកឡើងច្រើនហើយដូច្នេះខ្ញុំសូមគាំទ្រទីមួយគឺគាំទ្រសម្រាប់ការរបស់អាចារ្យបច្ចិថាដែលបានលើកឡើងយ៉ាងច្បាស់ពីបញ្ហាទឹកដីកម្ពុជាត្រង់នេះហើយទី2គឺបងប្អូនតំណាងការអង្គការសមាគមកម្ពុជាត្រង់ហើយទី3គឺយុវជនប្រជាធិបតេយ្យដែលទៅនឹងខ្លែងចាប់ប្រមាណនេះតពួរយើងខ្ញុំគាត់ថាពេលវេលាខ្លីយើងខ្ញុំមិននិយាយប្រវត្តិវិញថ្ងៃទេប៉ុន្តែយើងខ្ញុំចង់និយាយគោលដៅច្បាស់ព្រោះយើងនៅក្នុងគណៈបកក៏ត្រូវតែមានគោលដៅរបស់គណៈបកដែរដូច្នេះនៅក្នុងសមាគមស្មារតីកម្ពុជាតងសហគមន៍ស្មារតីកម្ពុជាតងក៏គាត់មានគោលដៅរបស់គាត់ដែរតែគោលដៅនេះខ្ញុំចង់ចាប់យកតែចំណុចសំខាន់ពីរចំណុចសំខាន់ទី1គឺយើងទាំងអស់គ្នាទាំងខ្មែរលើទាំងខ្មែរក្រមទាំងខ្មែរកដាលទាំងខ្មែរណាក៏ដោយចាប់យកគោលការណ៍តែមួយបានគឺទី1សូមឲ្យទឹកដីរបស់កម្ពុជាក្រមមានស្វ័យស្វ័យទៅបាទខ្ញុំសូមប៉ុណ្ណឹងស្វ័យយ៉ាងណាស្វ័យយ៉ាងណាបាទយើងអនុវត្តសិទ្ធិរបស់យើងបានបាទយើងរក្សាពុទ្ធសាសនារបស់យើងបានបាទយើងរក្សាអសរសាស្ត្ររបស់យើងបានបាទយើងរក្សាប្រពៃណីរបស់យើងបានបាទយើងរក្សានៅការអភិវឌ្ឍសេដ្ឋកិច្ចរបស់យើងដូច្នេះគោលដៅស្វ័យគឺជាគោលដៅសំខាន់ដែលយើងអាចធ្វើសកម្មភាពបានបើសិនជាយើងគៀមទាបានហើយយើងឃើញជំនាញបណ្ដាបណ្ដាឃើញធ្វើបានមួយចំនួនហើយដែលធ្វើឲ្យយើងមានសង្ឃឹមថាអាចនឹងទៅដល់ហើយនឹងទៅដល់ហើយដូច្នេះជាជំនាញទី1យើងរួមរងគ្នាគ្រប់ខ្មែរទាំងអស់ដើម្បីធ្វើយ៉ាងណាឲ្យខ្មែរកម្ពុជាតោគាត់មានស្វ័យភាពហើយបើសិនយើងទុកអត់ទេអរណាធម្មតារបបបរិណាមរបបគមនីផលហើយគេគ្រប់គ្រងយើងរហូតដល់ភូមិរហូតដល់ប្រធានភូមិប្រធានក្រុមទៀតនេះជាការលំបាកក្នុងការរក្សាវប្បធម៌រក្សាប្រពៃណីក្នុងការរក្សាដីធ្លីរបស់យើងក្នុងការរក្សាសេដ្ឋកិច្ចជីវភាពគ្រួសាររបស់យើងនេះបញ្ហាទី1ដែលយើងចង់សុំទៅមកឲ្យមានស្វ័យអត់នឹងខ្ញុំចង់ឲ្យឯកភាពនេះលើកចំណុចមួយដែលខ្ញុំមិនមែនកម្មជាក្រុមដល់ប៉ុន្តែខ្ញុំសហការជាមួយបងប្អូនកម្មជាក្រុមគឺចាប់បានសំណួរទី1ចំណុចទី2គឺអ្វីដែលអាចឲ្យលោកប្រធានលើកឡើងថាយើងនឹងទៀមទាត់យកកម្មជាក្រុមមកវិញយើងដឹងហើយបញ្ហាសំណោះដីព្រៃវាមិនបន្តដូចបញ្ហាស្វ័យវិញវាមានការតស៊ូមកតយូរវែងដូច្នេះយើងរៀបចំយ៉ាងណាទៅហើយអ្នកដែលសំខាន់ជាងគេក្រៅគឺរដ្ឋាភិបាលបើរដ្ឋាភិបាលចេញមកដើម្បីស្វ័យរកអត្តរិទ្ធរបស់ប្រទេសជាតិដីកម្ពុជាក្រោមមកវិញអានឹងទឹក
ទៅការដែលហៅថាការទៀនទានឹងជំរុញនោះគឺខ្លាំងទៅដល់រដ្ឋាភិបាលបារាំងបាទអានេះគឺយ៉ាងដូចនេះយើងទៅអនាគតយើងនឹងគិតគូរបញ្ហាដូចតែខ្ញុំមានតែពីរចំណុចនេះសម្រាប់ជួយជាមតិសម្រាប់បងប្អូនកម្ពុជាក្រោមយើងហើយចំណុចទី3ខ្ញុំចង់និយាយពីអ្វីដែលកើតមាននៅកម្ពុជាយើងវិញអ្វីដែលកើតមាននៅកម្ពុជាយើងវិញគឺទាំងប្រសពទាំងបងប្អូនប្រជាពលរដ្ឋកម្ពុជាក្រោមតតែថាអូនអើថានៅតោះយើងទៅឲ្យខ្មែរមកដល់ប្រមាណដែរឯងជួនទៅចាប់បន្លៃហ្នឹងធ្វើលជីវិតក៏ពិបាកតែពិបាកឥឡូវនេះខ្ញុំសូមប្រកាសមុនគេគណៈបកសន្ទុជាតិរាជធានីប្រពន្ធមានចៅសកាត់57សកាត់ដូចជាចូលកម្រិតអាចក៏ចូលកម្រិតអាចក៏បាទតាមនេះចូលកម្រិតអាចក៏បងប្អូនកម្ពុជាក្រោមត្រូវគោរពរដ្ឋធម្មនុញ្ញដែលគេបានចែងចៅសកាត់មួយមួយត្រូវគោរពដូច្នេះ57សកាត់គ្រប់គ្រាន់ហើយសម្រាប់រាជធានីប្រពៃដើម្បីធ្វើបញ្ជីជាតិអតសញ្ញាណមកទៅបិទប្រសងដែលគេអត់ឲ្យបងធ្វើតបឆ្នោតទៅតាមពីថាបងមានអតីតាដូចការគាត់ត្រូវបង្កើតអង្គការបឋមដូច្នេះបងពុំមានអតសញ្ញាណមកតបិលមកបដាជាមកទៅមកត្រូវមានបញ្ជីជាតិត្រូវមានសភុស្នាក់នៅថាបានអានោះដើម្បីទៅអតសញ្ញាណបានដូច្នេះជាណាតែជាគ្រប់គ្រង57សកលត្រូវគោរពគោលនយោបាយរបស់គណៈបកយើងដែលតាមមិនរើសហើយដូច្នេះយើងអត់មានរើសហើយដូចថាថ្ងៃរបស់ខ្ញុំប្រសងនោះមានប្រមាណអត់ដែលអាចធ្វើអតសញ្ញាណបានហើយប្រជាពលរដ្ឋប្រមាណអ្នកស្វ័យកម្មជាក្រុមដែលជួបតាមលំដាប់ក្រុមការធ្វើអតសញ្ញាណអ្នកខ្លះដែលឈ្មោះនេះតិចព្រះចៅវិញយ៉ាងនោះទៅនៅយ៉ាងទៅតែឥឡូវទៅជាឯណាអរណាស់មកមកឯណាវិញណាដូចបងជិតយកដាក់ពោះបងជិតវិញនៅទឹកមកជិតគេមកទឹកគាត់ចាំជាតោបន្តទីបាត់យកជួយដាក់ស្រែលំដីរបស់គាត់ចាក់បាត់បាត់បន្តទៅអូបាត់ចាំជាតោចាំពុកមិនដាក់ទេអឺបងដូចមកនេះគេអត់ធ្វើពីជាតោព្រោះដូចនេះយើងមិនទុកចៅប្រចាំនៅយកជាពលការយើងសុំចាប់ប្រទេសប៉ុណ្ណានៅភ្នំពេញគឺសុំហើយមិនបាត់ទៅគាត់ទៅធ្វើគំរូផងមិនទៅដាក់ទៅទៅដាក់តាមរបស់គាត់ពួកគាត់ជាខ្មែរទៅទៅទុកដល់កំណត់ឈ្មោះរបស់គាត់អានេះអ្វីដែលយើងធ្វើបានយើងចាប់ធ្វើពីឥឡូវទៅបាទមួយទៀតការអពើនេះថាថ្ងៃពូនិធនាជាថ្ងៃកាត់ទុកនិយាយមែនតើជាថ្ងៃប្រពុតសាបាត់បង់ទឹកដីគួរឲ្យឈឺចាប់គួរឈឺចាប់ដូច្នេះជាជាប្រជាពលរដ្ឋខ្មែរយើងត្រូវតែចោះចាស់ថ្ងៃទី4មិថុនា1949នេះហើយដើម្បីឲ្យចោះចាស់ទូទាំងប្រទេសដើម្បីជានិមិត្តរូបជាតិឥឡូវនេះយើងស្នើកណបកសន្តិជាតិទទួលញាក់នេះទៅនឹងស្នើទៀតប៉ុន្តែការសង្ឃឹមថាបានទទួលជោគជ័យគឺមិនទាន់មានជំនឿទេ
មិនដល់រាជធានីទេប៉ុន្តែគណៈកម្មាធិការនឹងទទួលយកទៅស្នើថាហើយយើងសង្ឃឹមថាយើងសង្ឃឹមថាពេលណាដោយគណៈបកសង្គ្រោះជាតិពេលណាដោយគណៈបកសង្គ្រោះជាតិដឹកនាំប្រទេសពេលនោះថ្ងៃ4មិថុនានេះជាថ្ងៃចាំទុករបស់ប្រជារាស្ត្រទាំងមូលគឺជាបុណ្យរបស់ជាតិពេលនោះគណៈបកសង្គ្រោះជាតិនឹងលើកបញ្ហានេះឲ្យព្រមជាក់ស្ដែងថាជាថ្ងៃប្រវត្តិសាស្ត្រដែលប្រជារាស្ត្រទូទាំងប្រទេសនឹងត្រូវតែកាន់ទុកថ្ងៃទី4មិថុនាបាទអានេះអ្វីដែលគេសង្ឃឹមហើយអាចធ្វើបានទៅអនាគតអញ្ចឹងហើយចំពោះការហើយក្បួនអញ្ចឹងបាទខ្ញុំអត់ដឹងថាតើមកទឹកបែបណាដើម្បីថាមិនអោយទៅជាអោយវិញអានោះយើងជាតតោព្រោះត្រង់រូបភាពព្រោះពួកយើងតែតតោព្រោះយើងថាតោព្រោះតាមរកថាបើយើងមានបញ្ហាដូច្នេះយើងមិនបាច់នេះច្រើនយើងតែជំនឿថាបើគណៈបកប្រកបជាស្ញាក់ស្ដោយើងអោយហើយប្រហែលមើលថាបានគំជុំអាចតោកេរីអូខេរីបាទអូខ្ញុំមិនហៅទេដល់មិនយល់ថាហើយបានទេយើងបាត់ដល់ហើយឡើយបាត់ទៅយើងកាលនេះនិយាយយ៉ាងដូច្នេះនំនិយាយបន្តទៅទៀតព្រោះពេលយើងខ្លីណាស់ដូច្នេះខ្ញុំសូមគោរពអរគុណដល់អរគុណចាស់សម្តេចស៊ីសវត្តពងនារីពងមនីដែលជាមកទីនេះជាដំណើរទៅពុះរបស់ព្រះមហាក្សត្ររបស់ពញើហើយនឹងសូមអរគុណចំពោះព្រះសង្ឃគ្រប់ព្រះអង្គនិងអាចារ្យលោកជំទាវអស់ដែលជាគណៈគ្រប់ដែននៅទីនេះហើយជាពិសេសអរគុណបងប្អូនប្រជាពលរដ្ឋដែលភ្ញាក់រលឹកយើងចូលរួមហើយក៏ខ្ញុំសូមជូនមានចូលរួមពេញមួយថ្ងៃទៅដើម្បីឲ្យបានពិធីនេះអតិថិផលកាន់តែខ្លាំងហើយសូមទូសាប់ហៅគ្នាយើងមកទៀតថ្ងៃនេះថ្ងៃនេះនៅសោះគ្នាយើងច្រើនណាស់បាទសូមជូនហៅផងគ្នាយើងមកទៀតហៅគ្នាយើងមកទៀតហើយសូមព្រះអង្គសូមប្រទានរាមទេរៈព្រះអង្គសូមអាចតំលោកជំទាវជាពរផលបានបន្តដោយអាយុវណ្ណៈសុខៈបលៈសម្បីគ្នាទៅឡើយសូមអរគុណសូមអរគុណគប់ទីដងតាអញ្ចាបសូមអរគុណចំពោះអាយកម្មហូវ៉ាន់ដែលមានប្រសាសន៍ខ្លីក៏បានតែប្រកាសបដោយអតន័យដូចជាសារមួយផ្ញើទៅដោយបាទជាប្រគំមកគុណចាស់ប្រវត្តិនឹងអាយកម្មលោកជំទាវទាំងអស់អាយកម្មបានប្រសាថាបារាណាគណៈបកសង្គ្រោះជាតិបានដឹកនាំប្រទេសគណៈបកសង្គ្រោះជាតិនៅបញ្ចូលថ្ងៃទី2ថ្ងៃទី4មិថុនាដែលជាបុណ្យជាតិសូមអរអស់ចាស់ផងបន្តបទីកសោមគោរពជាតិព្រះអម្ចាស់ថាវិតាដែលជាអតីតសូរិយាលោកថាផ្ទាល់នៅព្រះបរមរតនកោដ្ឋសូមយាងទីប្រទូលសូមប្រទូល